ស្ថាប័នជំនាញទីតីក្រុមអន្តរជាតិនៅកាណាដាប្រកាសបណ្ឌិញមន្ត្រីទូតគ្នាទៅវិញទៅមកខណៈទំនាក់ទំនងការឡើងភេបតន្តឹងនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី19ខែកញ្ញាឆ្នាំ2023 មន្ត្រីទូតចុងខ្ពស់កាណាដាម្នាក់ត្រូវបានបង្ក្រាបឲ្យចៃចេងពីប្រﾃﾃនឌីាពលគឺត្រឹមតែប្រមាណម៉ោងបន្ទាប់ពីទីក្រុងអូតាវ៉ាបានប្រកាសបិទអ្នកការទូតឥណ្ឌាម្នាក់ចំពេដែលភៀបតាំងតឹងហាក់កំពុងកើនឡើងកំពដៅជំវិញករណីខេតកម្មលឿអសកម្មជនស្គឹកម្នាក់ការពីប្រមាណខែគន្លងទៅនេះ នេះបែបតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃអង្គារទី19ខែកញ្ញាឆ្នាំ2023ក្រសួងកាបរទេសឥណ្ឌាបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារយ៉ាងដូចនេះថាការសំរេចចាត់ខាងលើរបស់ទីក្រុង New Delhi បានឆ្លុះបញ្ចាំងអំពីការកើនឡើងនៃក្តីបារម្ភ ចម្ពោះការលុកលាន់ជ្រៀតជ្រែកពីសំណាក់ក្រមអ្នកការទូតរបស់កាណាដាមើលលើកិច្ចការផ្ទៃក្នុងរបស់យើងហើយនឹងការចូលរួមពាក់ព័ន្ធរបស់ពួកគេនៅក្នុងសកម្មភាពដែលប្រឆាំងទៅនឹងប្រទេសឥណ្ឌាកាលពីថ្ងៃច័ន្ទសប្តាហ៍នេះកាណាដាបាននិយាយថា ខ្លួនកម្ពុជាតាមដានយ៉ាងសកម្មនៅការសង្ស័យអំពីការចាប់ពាក់ព័ន្ធគ្នារវាងភ្នាក់ងាររបស់រដ្ឋាភិបាលឌីជាមួយនឹងការសម្លាប់មេដឹកនំផ្ដាច់ខ្លួនជំនឿជាតិភិកតិកស្គីកនៅក្នុងខេតព្រីស្ទិសកូឡុំប៊ីប្រទេសកាណាដាកាលពីខែមិថុនាកន្លងទៅទីក្រុងញូឌេលីបានច្រានចោលការចែកប្រកាន់របស់កាណាដា ជារឿងមិនសមហេតុផលនឹងមានចេតនាមិនល្អហើយបានទៅទូចឲ្យទីក្រុងអូតាវ៉ាងាកទៅវិធានការផ្លូវច្បាប់ប្រឆាំងទៅនឹងជនលោណាប្រឆាំងប្រទេសឥណ្ឌាដែលធ្វើប្រតិបត្តិការជាង២ទឹកដីរបស់ខ្លួនគួរបញ្ជាក់ផងដែរថាលោកហាឌីបសាញ់និចជាអាយុ45ឆ្នាំត្រូវបានបាំងសម្ລັບការពីថ្ងៃទី18ខែមិថុនានៅឯទីក្រុង Vancouver <coughs> នៃខេត្ត British Columbia ជាទីដែលជំនជីវភិតិកស៊ីករស់នៅជាច្រើន លោកនិកជាបណ្ឌិតនួមក្រុមនេះនៅក្នុងទម្រងជារដ្ឋឯក ريك 1ដែលអិនឌីាចាត់ទុកថាជាក្រុមភាវកណ៍នៅក្នុងខែកក្កដាឆ្នាំ2020កម្មវិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជពើកម្លាំងវើក Pisavork បង្ការធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង